ที่1บ้าเมื่อแล้วพอสะพรก็หอมเที่ยวแล้วจะตราบ้าเอ็ดปีนี้อันนี้ก็ได้ได้ละบ้าพอสะพรแล้วจะตราไว้โจ๊ะแต่ด้วยสะพรจับกันตกไปพอสะพรใจช่องเอ็ดต่อไปในจำท่าพอสะพรกลับไปเลือกม้วนไว้จมูกคำดีมาเลยที่นี่นะจักแซกวัดคาราบาอันเลยมาป้าเลยจะตรามรองยึดแล้วจะตราสะพรจับเชิงแล้วจะตรายึดยิ้มไปเหมือนนึกกับกระดักไส้เพียงเลยบ้าโอ้แต่เมียนสั้นแต่เพียบไปเมียนเอาไว้ทั้งอ้อบ้าเชิงอ๋อปีใบได้ระบาดสะพรได้โชว์ตะเลอร์ได้กิตราเทียดเจิงระบาดสะพรทางช่วยสนามตะเลอร์กิตรากงโอ้ไรดำไรเมนรัตนาไกลากอพอสะพรสัตว์คลับระบายชัดโยงกับมูดลอยดำมวยตัวปีแซ่บ้าเทียดอ้าวตัวจึงระบาดสะพรตัวตะเลอร์จัตราเทียดจึงระบาดสะพรจึงระบาดสะพรเทียดตัวคล้ายๆตะเลอร์จัตราบ้าเทียดจึงระบาดสะพรได้จัตราไว้มาได้กระดานมกเทียดไว้โจ้ปลาหมกระบาดสะพรหรอบ้าเจิงระบาดสะพรได้ระบาดสะพรขาวช่วยสนามเดียดจัตราสองเจิงสะพรบวชครูตามเลยบาละห้าละหุ่นสำหรับได้ถึงฟรีเจิงระบาดสะพรเดียดเจิงระบาดจัตราสองวิ่งเดียดเจิงแข่งแข่งโยติดป้าดอกเคลียสันเนี่ยตั้งปีไว้รอด้วยเคลียติดหล่อห้ามอสะพรตัวเจียงโจตะเลือจะตราจะตราไว้ที่ได้ตะเลือสะพรกระดาษเป็นมุกติดตามประมาณจุดกุ้งระบาสะพรติดจะตราได้ระบาสะพรจอบตะกี้มวยตะกี้มวยตีปีตักตีปีบัดจับน้ำหายมวยชื่อสนามพอสะพรมาเก๋มาได้ช่วยพอสะพรลายจัตราสงัดเสียงก็บันแตกโปไปแต่ลายสบายยังระเบิดลายจัตราทอยติดมวยชื่อสนามพอสะพรมาปังโขสาวช่วยระบบพอสะพรมวยชื่อไปหายบอกโอเนี่ยประเทศเมียนใจลูกซ้อนที่สัตว์ไอ้ลือสำเร็จตัวเนี่ยปฏิเมียนใจแทนี่ว่าหลายแต่มันลือสำเร็จแล้วเนี่ยปฏิเมียนใจมวยเชิงแทร์บอลลายเจตราพอสปอนต์ก่อนเชิงสนามมวยเชิงช่วยพอสปอนต์ไอ้กบต่อเนี่ยจากกิปปิช่วยระบอบพอสปอนต์กระดับไดเจโลสันมวยเชิงลายเจตรากระดับไดเธอจะมวยมวยเชิงช่วยระบอบพอสปอนต์ลายจัตราฉลาดไปเนาะพอสะพรไปสำรบมวยเชิงอดอลปรางยีปีกับบัวลายจัตราคู่จึงเด่นไปยัดเซฟพอสะพรกระดักน้องนี่นะบอกว่าจะเซฟเลยกันเดียวปรางยืมมือตามประวัติคือได้จะเซฟเลยกันเดียวปรางมือจะไล่ลายจัตราคู่จึงติดต่อมันไอเด็กมวยเชิงช่วยพอสะพรลายจัตราปรางกระดับใดลายจัตรายืมเชิงมันใจได้ต่อเชิงช่วยมวยเชิงช่วยโดยกันเดียวคำตะเกียบหมดจอดแต่ย้ายที่ใครนี่ต่อมวยป้อนดอลลาร์ระบบคาราบาบุยได้สนามระบบพอสะพรไวเลือมันโจ้ไวกระเราเหมือนเงี้ยเลยกระสันครั้งโดยที่นี่การปีประมาณชนะมุกปัดลงนี้มาแต่แต่ใครนี่มุกปัดเลยจะตราบุกเลยไหลจะตราสมุกไปย้ายไหลแก่โดยที่นี่จะมุกบุยได้สนามพอสะ
បនមួយដៃជួយបោះសបនសោយបាទបោះសបនត្រាប់ហើយរួចទៅហើយអាចូលទៅទៀតមួយជើងមួយជើងជួយរបស់ផលសបនហើយចត្រាដាក់ខំសម្រាប់ចូលម្ដងមួយដៃជួយបាត់សបនហើយអូយល្អមែនចាប់អោបសុផៃចេញពីខំទៅជាទៅទៀតបាទពីនេះចាំមើលបាន5ទឹកឬក៏រាប់ប្រធានអីនេះមួយកៃស្ដាប់បោះសបនអត់ទៅជួយចត្រាក៏មិនត្រូវបាទល្អដូចគ្នាកៃក្តាប់ដៃស្មើគ្នាពីនេះមិនហ៊ាននិយាយមុនទេបាទផលសបនចលោគាត់ជើងក្រោមបាទដល់ទី2ថយចូលសល់27វិនាទីទេបាទចូលលទៀតបាទទូចាណាក៏ស្នាមបៃផលសបនមិនតិចទៅហើយក្តាប់ដៃផលសបនប្រាប់ពីនេះបើសិនតែត្រូវមកដៃមន្ទីរវិញទៅផងទៅហើយអត់នៅទេហើយគាត់ជើងស្ដាប់របស់ផលសបនផលសបនបោងផ្កល់ខាងឆ្វេងបោហើយបាទបោងខ្លាំងតែមែនទេចាប់ទឹកចាប់ទឹកទី2ទី3ទី3សម្រាប់អ្នកទាំង2ផលសបនរូបភាពនេះមិនធម្មតាទេសូមឲ្យបងប្អូនខ្មែរនៅបារាំងបាទកំពុងមើលដែរបងប្អូនខ្មែរបារាំងទៀមទុំគ្នានៅហាងកាហ្វេលោកស្រាវុធបាទលោករស់សាលីនៅបារាំងលោកមណ្ឌិតមានស៊ីសារ៉ាហើយបងប្អូនខ្មែរនៅអាមេរិកគ្រប់រដ្ឋនៅកាណាដាគ្រប់រដ្ឋកំពុងមើលទាំងអស់គ្នាដូចគ្នាបាទជើងរបស់ផលសបនដៃផលសបនខាវឆ្វេងស្ដាំដៃមួយទៀតចូលទៅលើកីឡាករបាទទៀតឡៅសិណាតឡៅចន្ទ្រាជើងរបស់សុផាន់ទៅលើចន្ទ្រាឡៅចត្រាបាទឡំចត្រាជើងរបស់ផោសផាន់ទាត់ចត្រាដៃវាយចត្រាទៀតដៃមកដៃចត្រាសងវិញខោះគោលដៅលោកសុផាន់លោកដៃមួយវាយចូលជើងទាត់របស់សុផាន់ទៅលើចត្រាដៃរបស់សុផាន់មួយដៃពីរដៃសុផាន់វាយចេញរហូតដៃរបស់ចត្រាសងទៅលើសុផាន់វិញទៀតជើងរបស់ពាក់ដៃពីរបីដៃរបស់ចត្រាអើជើងរបស់សុផាន់ទាត់ជើងសុផាន់ទាត់សុផាន់ដើរថយក្រោយចត្រាសងមកវិញទៀតជកងរញចត្រាផ្ទប់ខ្សែរញជកងឡើងទៅលើចត្រាជើងរបស់កីឡាករចត្រាជើងរបស់សុផាន់សងវាយមកដៃទៅលើសុផាន់សងមកវិញដៃរបស់ចត្រាជើងរបស់ចត្រាដៃខាវរបស់សុផាន់ទៀតបំបែកអញ្ញាកដាលចត្រាដាចូលចត្រាដាចូលសុផាន់វាយបោកអញ្ញាកដាលលើកចេញទៀតអាដៃរបស់ចត្រាសុផាន់ទាត់សងអូឡោណាសុផាន់មកជើងទៅលើចត្រាមាញ់មាញ់នេះជើងរបស់សុផាន់ទៀតចត្រាដាចូលជើងសុផាន់ទាត់សងទៀតជើងរបស់ចត្រាទាត់ខ្លីខ្លីចប់ទឹកទីចប់ទឹកទី3ហើយគូខ្សែក្រវ៉ាត់វគ្គផ្ដាច់ព្រ័ត្រដើម្បីដណ្ដើមយកចំណាត់ថ្នាក់លេខ1ទឹកទី4ទឹកទី4ហើយអាទឹកទី4គូផ្ដាច់ព្រ័ត្រជើងឯងម្ចាស់ខ្សែក្រវ៉ាត់ខារបៅរដូវកាលនេះផលសុផាន់ឬក៏ឡៅចត្រាហើយយើងទស្សនាផលសុផាន់ដល់ស្ដាប់ម្ដាយឡៃចត្រាបត់កែងឆ្វេងអូហូឡោមកលេះបែកទឹកខ្សែបាទពីនេះចំហនៅតែរឹងមាំដាចូលមួយជើងឆ្វេងផលសុផាន់បាទឡៃចត្រាបែកខ្នងធ្វើមិនដឹងមួយដៃស្ដាំផលសុផាន់បាទដៃក៏វែងជើងក៏វែង
អើវៃជាមួយដែរវៃមិនកំរោទេដើរចូលទៀតឡាយចត្រាតារាគីជាម្ចាស់ខ្សែក្បាត់អជាស្រីម្ចាស់មេដៃបាទសម្រិទ្ធប្រាស៊ីហ្គេមលើកទី29នៅកាឡាឡាពួរបងមកកូខៀវនេះបាទស្នាមបាយយ៉ាងម៉េចទៅហើយអញ្ញាកដាតមើលសុំទីបាទរឿងអីចេះអូបច្ចេកទេសចងខ្សែអូល្អលទឹកបាទបែកញឺខ្លាំងពេកបែកញឺខ្លាំងពេកបាទតែទឹកជោកប្រាណណាបាទមិនអីទេអញ្ញាកដាតជូតដែរជូតកំហប់អីសមាភិបគ្រៀតហ្នឹងបាទអត់អីទេបាទបាទបាក់គ្រៀតហ្នឹងបន្តភាពយ៉ាងណាក៏បន្តក៏ប៉ុន្តែការប្រគួតមិនមែនបន្តភាពទេយកជ្រះចាញ់ក៏ប៉ុន្តែក្នុងនាមជាអ្នកក្បាច់គុំដូចគ្នាគឺអញ្ចឹងអសបដាស្ដាប់ផ្លូវចត្រាបោះជង្គង់បោះជង្គង់ឆ្វេងជង្គង់ឆ្វេងចូលដូចគ្នាបាទបាច់ជង្គង់ទាំងបាច់ជង្គង់មកក្រុមសជាតិទីមួយហើយនាំមកជូនលោកអ្នកដល់ភេសជ្ជៈបើកម្លាំងខារបៅអ្នកតស៊ូដល់ចាំមកដល់ឆ្វេងបាទបោះសបលួចឆ្មោះបាទមួយបោះសបប្រាល្បិចចាស់ហើយផ្លូវចត្រាបែរហៅថាប្រាអាវុធមុនស្រួយរបស់គេកាយជង្គង់ហាចូលទៅហើយពេលនេះទឹកទី4បាទអ្នកមិនបាច់ខ្ញុំវាយរបស់មើលដូចគ្នាវាយទៅពីមួយជើងឆ្វេងឡើងចត្រាជើងស្ដាប់ផលសម្បត្តិបាទកញ្ជ្រោងទៀតហើយតាមបំបាច់ផលសម្បត្តិជើងទៅនឹងបង្គោលសបាទមិនអីទេមកវាយនៅកណ្ដាលមួយជើងមួយដៃឆ្វេងឡើងចត្រាមួយដៃឆ្វេងចត្រាកាយឆ្វេងសម្បត្តិបាទកាយលោដូចគ្នាអូហូយបាទពីនេះទឹកទី4ហ្នឹងមិនហ៊ាននិយាយទេទៅទៀតហើយម្នាក់ម្នាក់ផលពោះអត់ហើយតែអ្នកអធិបាយអត់ផលទេឈ្នះចាញ់គឺជារឿងធម្មតាទេណាឈ្នះក៏បានដែរបាទបាលៀនរៀលពីខារបៅទៅឧបត្ថម្ភអ្នកឈ្នះដូចគ្នាមួយជួយតាមរបស់ឡាយចត្រាបាទសពាត់ថយចាស់ពលកាំងជួយពលអស់ហើយដល់ទៀតចូលទៀតមួយដៃស្នាប់ផលសពាត់ធាក់ទៅជួងបាល់សពាត់កែងបាល់សពាត់បាទឡាយចត្រាដាក់ជួយមួយកែងជួយផលអត់ចូលបាទបងប្អូនណាមកថ្ងៃនេះបាទឡាយចត្រាកែងជួយរបស់គេអត់បានទេកុំបលែងតាប់លេងទៅគឺថាដាច់ខ្វាយដាច់ទឹកអើយមិនធម្មតាទេបាទអ្នកចាក់យក911ខ្វាយលើគោកណ្ដឹងខ្វាយលើឆាត់ទេវាមកហើយចុចទឹកទី4ចុចទឹកទី4ខារបៅមកទោះណាត្រៀមទូរស័ព្ទឲ្យ iPhone ក្នុងកំពង់កំពង់ខារបៅលេខ1ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទផ្ដាច់ព្រាត់ឡាវចត្រាទាត់អូបងប្អូនចង់ជម្រាបច្បាស់កំភ្លេចបាទស្ដាប់វិទ្យុប្រជាជន FM 9100ខ្ញុំបាទនឹងជម្រាបជូនអំពីការប្រកួតខារបៅរាល់ស្រាប់ទៀតបាទយើងបាទស្ដាប់ទៅវិទ្យុប្រជាជន FM 91បាទហើយនឹងដឹងអំពីផលិតផលខារបៅនឹងដឹងអំពីនីតិបដាល់ខារបៅរាល់អាទិត្យតែម្ដងបាទដៃរបស់សុភ័ណ្ឌវាយចូលទៅដល់ចត្រាចត្រាចាប់ចត្រាចាប់ជើងបាទទៀតប្រយ័ត្នណាវាយខ្លាំងខ្លាំងគឺប្រយ័ត្នកតិកាហាមបាទម្ដាយរបស់សុភ័ណ្ឌសុភ័ណ្ឌវាយជើងសុភ័ណ្ឌតទៀតជើងសុភ័ណ្ឌតដៃរបស់សុភ័ណ្ឌវាយអត់តាទៀតស្វាគមន៍មួយសិនជើងសុភ័ណ្ឌតាត់ជើងសុភ័ណ្ឌតាត់ដៃរបស់សុភ័ណ្ឌកែងទៅលើចត្រាជង្គង់សុភ័ណ្ឌវាយចូលពេញចត្រាតបានតិចណាមិញនេះជើងរបស់ចត្រាសុភ័ណ្ឌគាត់ជើងសងដែរសុភ័ណ្ឌគាត់ទៀតសងមកណាជើងរបស់ចត្រាទាត់ប្រព័ន្ធអោឡើអត់អីទេដល់ជើងខ្លួនឯង
ជើងរបស់ចត្រាជើងរបស់ចត្រាស្ព័ន្ធវាយក្រោមខ្លីៗដៃរបស់ស្ព័ន្ធវាយទៅលើចត្រាទៀតជើងស្ព័ន្ធបញ្ហាបន្តិចលើប្រដាប់ការពាររបស់ចត្រាប្រកបបន្តទៀតអបសិនមិនមែនអាចទៅណាអាចចោលចាឥឡូវនេះទឹកទី5សម្រាប់គូខ្សែក្រវ៉ាត់ទី2ត្រូវបានបញ្ចប់ទស្សនិកជនជាទីមេត្រី5ទឹកបានបញ្ចប់ទៅហើយមកដឹកវាយត្រឹមតែ3នាទីក៏សពគ្រប់ដូចគ្នាម្ចាស់ខ្សែក្បាលរបស់ភេសជ្ជៈ3កំឡុងខារបស់រដូវកាលនេះយប់នេះនឹងចិត្តមកដល់នាពេលបន្តិចទៀតនេះហើយសូមសម្លេងអបអរសាទរពុជាទឹកប្រាក់ $6,000 ដុល្លារសហរដ្ឋអាមេរិកក៏នឹងបកលជូនម្ចាស់ជ័យលីភីមួយលានរៀលក៏បកលជូនម្ចាស់ជ័យលីភីដូច្នេះដើម្បីជាសក្ខីភាពឲ្យបានតែកាន់ជាក់ច្បាស់ខ្ញុំមកសូមគោរពអញ្ជើញលោកហ៊ុយសុខាប្រធានផ្នែកទីផ្សាររបស់ក្រុមហ៊ុនខារ៉ាបាវតំណាងក្រុមហ៊ុនខារ៉ាបាវផ្ដល់កិត្តិយសឡើងសងវៀនក្រុមអញ្ជើញអេដាមនិនភិរមក្រុមអញ្ជើញលោកវិជ្ជាមរិតឈិនយ៉ាវយេងហើយនឹងបាទភ្ញៀវកិត្តិយសឡើងមកកាន់សងវៀនរបស់យើងដើម្បីផ្ទៀងផ្ទាត់លទ្ធផលហើយក៏សូមអញ្ជើញកីឡាករបាទចំណាត់ថ្នាក់លេខ3និងលេខ4ត្រៀមខ្លួនសិនបាទត្រៀមខ្លួនដើម្បីបាទសូមអញ្ជើញមកជាវេទិកាត្រៀមខ្លួនដើម្បីយើងនឹងប្រកាសលទ្ធផលទស្សនិកជនជាទីមេត្រីភេសជ្ជៈបើកម្លាំងខារ៉ាបាវតែងតែយកចិត្តទុកដាក់យ៉ាងសស្រាក់សស្រាំក្នុងការចូលរួមអភិរក្សនិងអភិវឌ្ឍគុណខ្មែរអង្គជ័យក្រុម5រូបបានឲ្យពិន្ទុយ៉ាងសុក្រិតយុត្តិធម៌បំផុតពីសហព័ន្ធកីឡាប្រដាល់គុណខ្មែរសូមជូនលទ្ធផលជាផ្លូវការរបស់អង្គជ័យក្រុមទី1តម្រូវទៅលើលោកទេពសីវុធាឲ្យបន្តទៅលើកីឡាករបង្កក្រហមផលសភន99ពិន្ទុលោកចត្រា96ពិន្ទុLadies and gentlemen, the first shots are 99 and 96. ឈានចូលដល់អង្គជ័យក្រុមទី2បន្តទៅទៀតយើងជឿជាក់ថាកីឡាករមកគោក្រហមនិងខៀវកំពុងតែមានភាពភ័យអក្តុកក្តួលអារម្មណ៍យ៉ាងឥតឧបមាក្រៃលែងលោកប៊ីសុភីអង្គជ័យក្រុមទី2ឲ្យពិន្ទុទៅលើកីឡាករមកគោក្រហមផលសភ័ណ្ឌ98ពិន្ទុបង្កខៀវឡៃចត្រា97ពិន្ទុដូច្នេះអង្គជ័យក្រុមទាំង2រូបឲ្យពិន្ទុ2ទល់នឹង0ទៅហើយខ្ញុំមកសូមបញ្ជាក់ដូចសពដងអង្គជ័យក្រុមទី3បើសិនជាឲ្យបន្ទូទៅលើកីឡាករបង្កក្រហមទៀតមានន័យថាបង្កក្រហមឈ្នះដោយស្វ័យប្រវត្តិទៅហើយដូច្នេះសូមផ្ទៀងផ្ទាត់អង្គជ័យក្រុមទី3ចុងក្រោយតម្រូវទៅលើលោកគ្រូជ័យណារ៉ាឲ្យបន្ទូផលសព្វ័ន98លៃចត្រា97ពន្ទូចាក់ខ្សែក្រវ៉ាត់ខារបាវ2018នៅបានទៅកីឡាករផលសព្វ័នបង្គលក្រហមអបអរសាទរមកចាក់ខ្សែក្បាត់រដូវកាលថ្មីខារបាយអ្នកតស៊ូដោចាផលសព្វ័ន